ជីវិតមនុស្សគ្មានតម្លៃសោះបើទៅជនបង្កបានកំពុងពឹងពាក់បុគ្គលដែលមាន Facebook ល្បីម្នាក់ដើម្បីរត់ការសងសំណងរដ្ឋប្រវេណីនិងបញ្ចប់រឿងនេះភ្នំពេញនៅការប្រជុំថ្ងៃទី25ខែមេសាឆ្នាំ2020នេះពេលម៉ោងប្រមាណ11យប់មានគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងពេលមេឃកំពុងភ្លៀងដែលរថយន្ត Ford ពាក់ស្លាកលេខ KOMO បានបើកបុកបរោះម្នាក់ជិះម៉ូតូ Honda Dream បណ្ដាលឲ្យភាគីខាងម៉ូតូដួលស្លាប់នៅនឹងកន្លែងកើតហេតុបន្ទាប់ពីឃើញដូច្នេះម្ចាស់រថយន្តក៏បានទៅលើកម៉ូតូចេញពីរថយន្តរបស់ខ្លួនក៏បានបើករថចេញពីកន្លែងកើតហេតុដោយសុវត្ថិភាពតាក់ទងនឹងចំពោះករណីខាងលើនេះដែរឧត្តមសេនីយ៍ត្រីចម្រើនកុសលក៏បានធ្វើការលើកឡើងកាលពីម្សិលមិញថាខ្ញុំបំបែកសំណុំរឿងនេះបានហើយជនបង្កមានឈ្មោះថាខុនសារ៉េតបច្ចុប្បន្នរត់គេចខ្លួនអង្គភាពធ្វើការសំលាក់សិនឋាននន្ទរស័កស័ក5កងយោធពលខេមរៈភូមិន្ទមុខរបររកស៊ីក្រៅគឺខួងបុកគ្រឹះគឺស្គាល់អស់ហើយធានាថាមិនយូរនោះទេនឹងអុសកមកឲ្យទទួលខុសត្រូវចំពោះមុខច្បាប់យកល្អជនបង្កទៅចូលខ្លួនមកទទួលខុសត្រូវចំពោះបញ្ហានេះអ្នកអាចរត់ប៉ុន្តែមិនអាចគេចពីសំណាច់បាទសំណាច់ច្បាប់បានរហូតនោះទេជាមួយគ្នានោះដែរនៅមុនបន្តិចឥន្ទ្រមសេនីត្រីទីចម្រើនកុសលក៏បានធ្វើការលើកឡើងឲ្យដឹងថាដំណឹងបន្ទាន់ខ្ញុំបាទទទួលបានថាពេលនេះជនបង្កគ្រោះថ្នាក់ដែលនាំឲ្យជនរងគ្រោះស្លាប់បាទគ្រោះថ្នាក់ស្លាប់នោះបានកំពុងបង្ពាក់បុគ្គលម្នាក់ដែលមានឈ្មោះល្បីក្នុង Facebook ដើម្បីរត់ការសងសំណងរដ្ឋប្រវេណីនិងបញ្ចប់រឿងនេះក្នុងនាមខ្ញុំជាអ្នកបំបែកសំណុំរឿងនេះផ្ទាល់ខ្ញុំរងចាំមើលថាតើគេដោះស្រាយតាមរូបភាពបែបណាតើគេគិតយ៉ាងណាបើគិតយ៉ាងម៉េចចំពោះបណ្ដឹងអាជ្ញាបន្ទាប់ពីមានសំណងបាទបុគ្គលនេះសាហាវណាស់បាទសាហាវព្រៃផ្សៃណាស់បុកគេហើយមិនព្រមហៅរថយន្តសង្គ្រោះមកជួយនោះទេបែជាបើករថយន្តគេចខ្លួនបាទទុកឲ្យជនរងគ្រោះដេកស្លាប់នៅកន្លែងកើតហេតុតែម្ដងបាទចង់ដឹងរឿងនេះទៅជាយ៉ាងណានោះមានតែរងចាំការតាមដានទាំងអស់គ្នានោះទេ